តែហាត់ប្រានគ្មានអ្វីមិនល្អទេមកពីយើងគិតខ្លួនយើងណាបងប្អូនតាមពិតការហាត់ប្រានល្អក្នុងសុខភាពណាស់តែយើងគិតខ្លួនយើងថាការហាត់ប្រានវាខាត់ពេលវេលាហើយឥតប្រយោជន៍ដឹងហាត់ប្រានធ្វើអីធ្វើតែការងារនឹងវាដូចតែហាត់ប្រានដែរទេមានអីដែលអស្ចារ្យការហាត់ប្រាននោះភាគច្រើនមនុស្សយើងគិតបែបហ្នឹងបងប្អូនគិតថាការហាត់ប្រានហាត់ពេលវេលាឥតប្រយោជន៍បើយើងយកអាការហាត់ប្រានពេលហាត់ប្រាននោះយើងយកមកធ្វើនេះធ្វើនោះនៅផ្ទះវិញបានការងារមកកណោនៅផ្ទះដូចជាបោកទានិយាយរួមធ្វើនេះធ្វើនោះបោចស្មៅជុំវិញផ្ទះឬមួយក៏និយាយរួមទៅយើងមិនបាច់ហាត់ប្រាណទេយើងព្យាយាមធ្វើខ្លួនឲ្យរវល់ធ្វើខ្លួនឲ្យរវល់ហើយយើងដើរឲ្យបានច្រើននៅផ្ទះយើងកុំព្យាយាមទំនេរនៅផ្ទះហើយបាច់ហាត់ប្រាណក៏បានដែរបងប្អូនបាច់ហាត់ប្រាណក៏បានដែរដឹងសុខភាពយើងល្អហើយប៉ុន្តែបងប្អូនត្រូវគិតចេះវិញយើងគិតថាហេតុអ្វីបានជាវាមានពាក្យថាហាត់ប្រាណហើយនឹងធ្វើការងារយើងត្រូវគិតបែបនេះវិញណាពីព្រោះវាពាក្យនេះវាដាច់ពីគ្នាទេបងប្អូនហើយបងប្អូនគិតបែបហ្នឹងវាមួយយ៉ាងហើយប៉ុន្តែបងប្អូនត្រូវតែស្វែងយល់បន្ថែមទៀតទៅលើការហាត់ប្រាណនេះថាហេតុអីបានជាមានអាពាក្យហាត់ប្រាណផ្សេងហើយពាក្យថាយើងប្រឹងប្រែងធ្វើការងារផ្សេងហ្នឹងហេតុអីបានជាពាក្យហ្នឹងវាបង្កើតមកដើម្បីបញ្ចូលគ្នាឬមួយក៏បង្កើតមកដើម្បីអ្វីផ្សេងបើខ្ញុំគិតថាផ្សេងគ្នាការហាត់ប្រាណគឺយើងហាត់ប្រាណដើម្បីឲ្យរាងកាយយើងទាំងក្នុងទាំងក្រៅទាំងផ្លូវកាយផ្លូវចិត្តរបស់យើងវាមានលំនឹងវាមានលំនឹងយ៉ាងម៉េចបងប្អូនវាមានលំនឹងថាពេលកាលណាយើងហាត់ប្រាណទាំងកាយយើងបានមួយហើយនេះប៉ុន្តែសំខាន់ផ្លូវចិត្តបងប្អូនងាយធ្វើបានទេផ្លូវចិត្តនេះគឺសំខាន់ណាស់សំខាន់តែម្ដងផ្លូវចិត្តរបស់យើងផ្លូវចិត្តនេះបើយើងជំនះមិនបានគឺពិបាកនៅក្នុងការគ្រប់គ្រងទាំងអស់អានហើយពេលដែលយើងហាត់ប្រាណធ្វើឲ្យចិត្តយើងនេះស្រស់ស្រាយនឹងធឹងម៉ត់ចត់ហើយធ្វើឲ្យយើងគិតឃើញនៅរឿងជាច្រើនទៀតបាទមិនមែនតារឿងមួយទេអាចមានរឿងមួយទេពេលដែលយើងហាត់ប្រាណណាយើងអាចហាត់ពេលណាក៏បានដែរពេលព្រឹកក៏បានពេលល្ងាចក៏បានដែររួមសម្រាប់យើងសិតម៉ោងសិតពេលវេលារបស់យើងទៅហើយពេលដែលបងប្អូនសាកល្បងហាត់ប្រាណចាប់ពីកន្លះម៉ោងឡើងទៅបងប្អូននឹងមានអារម្មណ៍មួយផ្សេងទៀតដែលបងប្អូនត្រូវគិតចេញពីការហាត់ប្រាណនោះណាអញ្ចឹងនេះគឺជាអ្វីដែលចង់បង្ហាញពីភាពខុសប្លែកនេះមួយទៀតការងារដែលយើងធ្វើវាអត់មានដូចហាត់ប្រាណទេបើយើងធ្វើការងារគឺយើងផ្ដោតទៅលើការងារតែមួយនឹងឯងអត់មានអារម្មណ៍យើងឲ្យទៅគិតផ្សេងទេប៉ុន្តែបើយើងហាត់ប្រាណវាធ្វើឲ្យសុខភាពយើងក៏ល្អអារម្មណ៍យើងក៏ស្រស់ស្រាយហើយយើងគិតនៅរឿងផ្សេងផ្សេងទៀតដែលយើងកំពុងតែហាត់ប្រាណយើងដើរឬមួយក៏យើងអីទៀតណាបងប្អូនអញ្ចឹងយើងធ្វើអ្វីក៏ដោយដែរគឺវាមានសារៈប្រយោជន៍រៀងៗខ្លួនណាអញ្ចឹងនេះចង់ប្រាប់ដល់បងប្អូនយើងឲ្យបានដឹងថាសារៈប្រយោជន៍នៃការហាត់ប្រាណ។ មិនមែនតែរាងកាយទេគឺផ្លូវចិត្តរបស់យើងណាគេធ្វើផ្លូវចិត្តរបស់យើងនេះទូលំទូលាយហើយការតាំងចិត្តរបស់យើងល្អពេលយើងគិតអ្វីអ្វីដែលយើងអត់ដែលបានគិតវាធ្វើឲ្យយើងគិតគិតចឹងបានគេយើងហាត់ប្រាណហ្នឹងបង OK ហើយ bye ម្នេះចុះវិញតិចហើយ។